ហើយនេះមកបូមវានេះមកយកពូត្រៃត្រៃដល់ហើយនេះអូត្រៃគោរពនឹងគ្រីស្ទពុំមកបោជុកជុំពីមកប្រោចនាគេនេះអោមកបូមវាបូមវាមកក្រៅខ្ញុំឃើញវាហើយមកបូមវានៅហើយតិចទៀតខ្ញុំនឹងថតសកលវាទៅចាប់ត្រៃក្រណាត់ព្រោះថាបាទសម្រាប់តារាចាប់ត្រីបាទហើយចាំជួបគ្នានៅពេលចាប់ត្រីទៅទៀតជាសកម្មភាពកំពុងតែរើសម្រាប់សកម្មភាពកំពុងតែរើសម្រាប់ហេអាយ100ដាក់អារបស់ចូលបាទបាទនេះអេចាប់ត្រីបានអត់មិញចាប់បានបាទនេះអឺបងបងជាសកម្មភាពកំពុងតែបាទក្មេងៗទៅធំហើយបាទកំពុងតែរើសម្រាប់បាទដើម្បីចាប់ត្រីព្រោះទឹករីងមែនតើហើយបាទទៀតទឹករីងដាច់ចាំមើលថាតើត្រីច្រើនអត់ប៉ុន្តែមើលការពីទឹកនៅច្រើនគឺត្រីត្រីច្រើនមែនតើមុខនោះខ្ញុំគេបាទនេះសកម្មភាពទាំងចាស់ទាំងក្មេងមកចាប់ត្រីបាទសកម្មភាពមួយបងមានទេគេម៉ូតូអីនេះតែដៃអាបែនអើចៅនោះប្លាក់ខោទេមិនចៅទេអស់ត្រីអើយអស់អស់ហើយអស់ត្រីអើយអស់ត្រីអើយអស់ត្រីយ៉ាត្រីក៏ត្រាប់ចូលខោអើយអើយអាបាយនិយាយទៅចឹងឯងបាយនេះទៅលោយ៉ាងតតាហើយទៅមកដាក់ចោលហើយពូមកឃើញមិនក្រែងក្រែងមកហ្នឹងក្រែងថតទៅទៀតបាទគ្រប់ជំសុំបងប្អូនមកហើយដូចអស់ដូចខ្ញុំនិយាយខ្ញុំទៅបងវាគេនៅតែយើងចុះនេះបងពូហើយណាបងចូលចិត្តវីដេអូនេះជួយចុច like និង subscribe channel របស់ខ្ញុំហើយបាទវីដេអូនេះចាំខ្ញុំនឹងផ្សាយរូបភាពបាទទៅតាមក្រោយហ្នឹងគឺថាតាមត្រីបាទអូខេបងហើយបាយបាយត្រីនេះត្រីជួបគ្នានៅវីដេអូក្រោយអត់ទេ
នេះអានេះត្រីខ្លែមតែតែមកលិចជាថតអត់ទេអារីអញអង្គុយកែវអញអូអត់ទេណាគាត់អារីឯងទៅពេញតែបានផឹកខ្លែមអញ្ចឹងហើយអូឯងស្វាបានតិចទេស៊ីអញ